ឯឧត្តមអភិសន្តិបណ្ឌិតសរសើរលទ្ធផលការងារអន្តោប្រវេសន៍ដើមនីតិកាលថ្មីនិងផ្ដល់គោលការណ៍ណែនាំឲ្យយកចិត្តទុកដាក់កិច្ចការអធិភាពមួយចំនួនយ៉ាងហោចណាស់មានលទ្ធផលការងារអន្តោប្រវេសន៍លេចធ្លោចំនួន 3ត្រូវបានឯឧត្តមអភិសន្តិបណ្ឌិតសរសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបង្ហាញការចាប់អារម្មណ៍និងថ្លែងសរសើរចំពោះការខិតខំប្រឹងប្រែងបំពេញតួនាទីនិងភារកិច្ចរបស់មន្ត្រីគ្រប
Land Rover, nón chôn chạy chạy và đách mục đòi chrome hôn OMA Cambodia.